តើមើលគេបូមទឹកទឹកចាប់ត្រីអស់នេះអត់ជូរសោះស្មៃអានេះគេហៅដើមញញចាដើមញញ អឺដើរនេះដើរទៅរកកន្លែងគេបូមទឹកចាប់ថៃបងប្អូននេះហើយអឺចិត្តរីងឲ្យបងប្អូននេះព្រោះគេបូមរៀងថ្ងៃដែរហើយខ្ញុំមកហឹងល្ងាចហើយចិត្តយប់ចឹងណាហើយក៏ទឹកនៅសល់ប៉ុណ្ណឹងប្រហែលជាខ្ទង់1ម៉ោងអីហ្នឹងបានបូមអស់ហើយសបោជាងគេត្រីចវាច្រើនណាស់បងប្អូនឲ្យដាក់មងបានហើយអាសយោនឹងធំទៅតាមសយោនឹងទៀតហើយអ្នកខ្លះទៅរើសកន្លែងសយោនឹងទៀត និយាយទៅវាច្រើនហើយនេះខ្ញុំពេលដែលអញ្ចឹងក៏ពីអ្នកប្អូនថ្លៃប្រុសហ្នឹងក៏សេរីស្វាយនឹងដើមចិត្តហ្នឹងទៅនិយាយទៅអត់ជូរទេស្វាយនេះហើយមានរត់ឌីមានអីមកកំ pl មានអាតិចតិចមកក្លែមមើលគេចាប់ត្រីបន្តិចបន្តួចអញ្ចឹងទៅហើយក៏ថតរេរពីអ្នកចាប់អីបន្តិចបន្តួចទៅហើយចាំមើលបងប្អូនមកស្ដាប់ប្រសាសន៍អឺអ្នក តិចទៀតចាំស្ដាប់ប្រសាសន៍អ្នកអឺស្រាំងតិចទាំងអស់គ្នាបងប្អូននិយាយទៅគាត់ស្រាំងតិចដើរដើរ3នាក់អីគាត់ស្រាំងតិចតែគាត់ម្នាក់ឯងហើយគេគេអត់មានណាតិចលេងហើយអាដើរមុខគេទៅថាស្រាំងតិចដល់ពេលដូរមកដើរក្រោយគេអីគេនៅអាស្រាំងតិចតិចតែគាត់មួយហ្នឹងហើយមកស្ដាប់ទាំងអស់គ្នាបងប្អូនចាំមើល អុយដើរពីដំបូងនេះនេះអ្នកដើរមានដើរស្រាដើរបុកបុកស្រាំងមកមានបានកាដើរ អត់ទេមនុស្សមានសំណាងចឹងហើយព្រោះអត់មានណាតិចទេតែយើង ដើ ហ្នឹង រមកនេះតែមកខ្ញុំភ័យពុំទឹកឡានពេទ្យឡានពេទ្យមួយ ដឹកឡានទៅពេទ្យ មិនដឹងទេមកមើលគឺយ៉ាងមនុស្សបុកខ្លួនទៅហមក្នុងរឿងនេះខ្ញុំទៅបោកចង់ខ្លាចហ្នឹងបោកបើកណាមួយទេបើកណាមកឡងកម្មដុំលុយមួយយ៉ាងដុំថាមានត្រី ហើយនិយាយពីទឹកវិញបងប្អូននៅអឺវាអត់សូវសបោថៃទក់ថៃអីទេបងប្អូនអើយវាសបោតែថៃម្ដែងព្រោះដោយសារអីអឺដើមកាឆាវាហិលដល់ពេលអញ្ចឹងថៃអីផ្សេងវាមិនសូវនៅទេវានៅបានច្រើនជាងគេគឺថៃម្ដែងព្រោះវាមិនសូវចាញ់អាហិលចាញ់អីអញ្ចឹងណាហើយក៏អត់សូវបានថៃច្រើនថៃទក់ថៃអីច្រើនទេវាបាន មកល្មមមកអាំងជប់លៀងបងប្អូនអីបន្តិចបន្តួចចឹងទៅហើយក៏ល្មមតែហ៊ីងទឹកបងប្អូនអើយរៀងយូរដែរហើយសាប៊ូនឹងខ្ចងគ្រាន់ខ្ចងមកធុងពេត្រូបងប្អូនអើយហើយក៏អត់បានចាក់បងប្អូនមើលទេហើយបូមហ៊ីងដបងដបងមិនសូវមានត្រីឲ្យចាប់ទេតតែរៀងប្រលប់បន្តិចរៀងយូរទៅវាឡើងមកវិញអញ្ចឹងណាវាងើបចេញពីផុក ដល់ពេលអញ្ចឹងទៅបានបានថៃច្រើនហើយសបោជាងគេគឺថៃដែងបងប្អូនយកតាណាមអស់ទេថៃដែងច្រើនព្រោះវាដើមកាឆានឹងវាហិលដល់ពេលអញ្ចឹងនៅបានតែថៃដែងហើយថៃក៏ភ្លាញទេថៃអីផ្សេងផ្សេងវាតិចតិចខ្លាំងណាស់ហើយឆ្នាំនេះបានតិចជាងរាល់ឆ្នាំបើស្រះមួយទៀតអត់ទាន់បានបូមទេព្រោះរាល់ដងវាអត់មានដើមកាសអឺស្រះនោះវា អត់មានដើមកាឆាដល់ពេលចឹងវាសម្បូរថៃគ្រប់ប្រភេទដល់ទៅពេលស្រះនេះវាមានដើមកាឆាដល់ចឹងទៅវាអឺអត់សូវមានថៃចឹងណាហើយម្ដងគ្នារាវគ្រាន់តែផុកនឹងបងប្អូនឲ្យចង់ធ្វើចកេះហើយយកទៅណាមអស់ទេផុកហើយស្រះហ្នឹងវារៀងវែងដែរហើយនេះជាដបងដបងបងប្អូននេះតែដល់ពេលដែលចាក់ហ្នឹងខ្ញុំអត់បានថតឲ្យទេ